Yeah, I messed it up. I messed up. I messed up bad. Messed up. I messed up. I lied. ពន្យល់អត្ថន័យឃ្លាអង់គ្លេស mess up ឬក៏ mess something up ជាភាសាខ្មែរនេះជាឃ្លាអង់គ្លេសដែលយើងប្រើដើម្បីមានន័យថាបង្កើតកំហុសឬធ្វើអ្វីមួយមិនបានល្អធ្វើឲ្យខូចឬធ្វើខុសឧទាហរណ៍ I messed up the cake so now I have to remake it មានន័យថាខ្ញុំបានធ្វើខូចនំខេកដូច្នេះឥឡូវនេះខ្ញុំត្រូវតែធ្វើវាឡើងវិញឧទាហរណ៍មួយទៀត He messed up the last question in the exam មានន័យថាគាត់បានធ្វើសំណួរចុងក្រោយខុសក្នុងការប្រឡង mess up ឬ mess something up ក៏អាចមានន័យថាធ្វើឲ្យរញ៉េរញ៉ៃកខ្វក់មិនរៀបរយឬគ្មានសណ្ដាប់ធ្នាប់ឧទាហរណ៍ I'm sorry for messing up your kitchen មានន័យថាខ្ញុំសូមទោសដែលធ្វើឲ្យផ្ទះបាយរបស់អ្នករញ៉េរញ៉ៃឬកខ្វក់